ភ្នំគូលែនរដូវកាលបៃតងធ្លាប់តែមកភ្នំគូលែនរដូវកាលក្តៅអញ្ចឹងអ្នកគ្នាមកនឹងដីហុយពេញហ្នឹងតែលើកហ្នឹងឡាប៊ីកមកចំរដូវកាលភ្លៀងធ្លាក់មកនិយាយថាទេសភាពលើកហ្នឹងគឺអែមយកអែមយកតែមែនតែនទេសភាពនិយាយថាបៃតងខៀវខ្ចីមកហើយទឹកលើកហ្នឹងគឺច្រើនទៀតមកលើកហ្នឹងគឺថាអូញាក់សាច់ធ្វើធ្វើហ្មងណាអ្នកគ្នាអើយហើយមុននឹងទៅភ្នំគូលែនពួកខ្ញុំក៏បានទិញមាន់អាំងទិញអីនៅព្រះដាក់សិនដើម្បីយើងយកទៅញ៉ាំនៅភ្នំគូលែនបានទិញមាន់អាំងហើយនឹងជាមួយនឹង នំអាកោនៅភូមិព្រះដាក់ដែលគេល្បីណាគ្នាដើម្បីយកទៅញ៉ាំនៅភ្នំកលែនអញ្ចឹងណាដើម្បីឈៀលឈៀលបន្តិចបាទបន្ទាប់ពីខ្ញុំចេញពីព្រះដាក់បានប្រហែលហ្នឹងខ្ញុំក៏ឡើងមកដល់ភ្នំកលែនពេលឡើងមកដល់ភ្នំកលែនបានមិនតិចក៏ចាប់ផ្ដើមថតរូបអីទេសភាពនៅនឹងស្រស់ស្អាតខ្លាំងមែនទែនអ្នកគ្នាពេលដែលយើងមកដល់លេងវាយើងបានថតយើងមិនស្ដាយក្រោយអ្នកគ្នាហើយមកលើកហ្នឹងអ្នកគ្នាអើយប៉ះរដូវកាលបៃតងអែមខ្លាំងមែនទែនមកលើកហ្នឹងមានហុយអ្នកគ្នាអើយជីមក ជឿថាតិចស្រួលយកតិចស្រួលយកខ្លាំងមែនតើហើយអ្នកគ្នាមានដឹងអត់ថានៅលើភ្នំកលែនមានកន្លែងដើរលេងយ៉ាងច្រើនច្រើនខ្លាំងមែនតើកន្លែងរហូតដល់85កន្លែងអ្នកគ្នាហើយកន្លែងទី1ដែលខ្ញុំទៅនឹងគឺពើងតាខុហើយនេះជាលើកទី1ដែលខ្ញុំបានមកពើងតាខុនេះអ្នកគ្នាដោយសារខ្ញុំមើលរឿងយប់មិញខ្ញុំមើលរឿងបណ្ដាសាថ្មបិសាចដល់ពេលមើលទៅមានណានាំគ្នាជ្រួយជ្រើមកលេងភ្នំកលែនមកកន្លែងហ្នឹងម៉ែមានអីស្អាតរបស់គេមែនអ្នកគ្នាអើយចឹងមិនថាមិនបាច់ចង់ទៅណាទេនៅប្រទេសកម្ពុជាមានកន្លែងដើរលេងស្រស់ស្អាតមែនទេអ្នកគ្នាឲ្យតែអ្នកគ្នាចង់មកលេងនេះមើលដល់វីដេអូហ្នឹងទៅក៏ដឹងថាអែមហើយអ្នកគ្នាចង់មកលេងអាចមកលេងបានចឹងអ្នកគ្នាព្រោះនៅភ្នំកលែនមានកន្លែងដើរលេងច្រើនខ្លាំងមែនទែនហើយខ្ញុំបន្ទាប់ពីចេញពីពើងតាខូនេះខ្ញុំក៏ទៅកន្លែងមួយទៀតហើយកន្លែងទី2ដែលខ្ញុំមកនេះគឺទឹកធ្លាក់ភ្នំកលែនអ្នកគ្នាជាន់ទី1ជាន់ទី2ជាន់ទី3ហ្នឹងអ្នកគ្នាហើយជាន់ទី1នេះបាទទឹកច្រើនជាងលើកមុនណាកាលខ្ញុំមកខែ3ហ្នឹងអ្នកគ្នាហើយអាចន់ទី2នេះវិញដល់ហើយទឹកហូរខ្លាំងមែនទែនដោយសាររដូវកាលភ្លៀងធ្លាក់អ្នកគ្នាទឹកច្រើនខ្លាំងមែនទែនខ្ញុំហ៊ានលេងទេឡើងហ្នឹងអូមិនដំបូងខ្ញុំថាចង់មកលេងអ្នកគ្នាអាទឹកនៅខាងក្រោមហ្មងទឹកធ្លាក់ខាងក្រោមមែនណាដល់ពេលមកដល់ក្រោមមិនដឹងថាអូ បាទឥឡូវនៅខាងក្រោយរបស់ខ្ញុំនេះគឺទឹកធ្លាក់ភ្នំកលែនជាន់ទី3និយាយទៅអែមមកតាមខ្ញុំមកនេះពេញស្អាតអត់ម៉ែលយខប់លយខប់មកឥឡូវនេះដឹងបានងូតអត់ទេទៅបានងូតអត់ម៉ែមកទឹកទឹកយ៉ាងហ្នឹងណាអ្នកគ្នាតាមមុនមកទឹកអត់ទៅច្រើនទេតែឥឡូវទឹកច្រើនហើយហើយនេះថាមានអ្នកងូតទេមានអ្នកងូតតែ2នាក់ទេមកទៅហាយទឹកមកដល់កយ៉ាយកយ៉ាយក តពីមើលគេងូតទឹកឥឡូវក៏ sweet សុំ sweet ជាមួយកញ្ញានេះ play សិនសារមកជុំស្នេហាបើបានថតអីក៏លោកកញ្ញានេះខឹងអ្នកគ្នាអើយមិនបងថាងូតកន្លែងហ្នឹងក៏មុនងូតទៅសបូរអ្នកងូតដល់វីដេអូអាកាលខ្ញុំមកលមុនអ្នកគ្នាបានមើលអត់មិនណាដល់ពេលមកនេះមិនបានងូតទេអ្នកគ្នាអើយបានត្រឹមតែមកមើលគេងូតចឹងហើយហើយបន្តមកទៀតខ្ញុំក៏ទៅទីតាំងមួយទៀតចឹងដើម្បីឲ្យបានច្រើនកន្លែងតិចអ្នកគ្នាថ្ងៃហ្នឹងអូអ្នកគ្នាមើលតាមផ្លូវមើលចង់ដល់ផ្លូវហ្នឹងទៅកន្លែងណាដែរមើលសាកទាយមើលអ្នកគ្នាមកធីម4នាក់ដាក់មកឆែក map នៅលើភ្នំកលែនសបាយសបាយហើយទីតាំងនោះគឺ អូពីមលើអូខ្លាឃ្មុំហ្នឹងអ្នកគ្នាធ្លាប់មកម្ដងហើយតែមកលើកនេះគឺទឹកឡើងមានណាទេសភាពអឺទេសភាពអែមយោអែមយោ ឥឡូវនេះខ្ញុំបានមកដល់អូខ្លាឃ្មុំហើយអ្នកគ្នាមកមកមើលទៅទិភាពទេសភាពមើលស្អាតប៉ុណ្ណាទឹកលើកនេះច្រើនជាងលើកមុនទៀតដោយសារលើកមុនខ្ញុំមកទៅខាងណកតែលើកនេះខ្ញុំមកខាងណាម្ដងជាមួយខ្ញុំថតទេសភាពឲ្យមើលសិនតែមុនថតទេសភាពហ្នឹងខ្ញុំឲ្យញ៉ាំបាយភ្លេសិន បន្ទាប់ពីពួកខ្ញុំបានញ៉ាំបាយហើយបាទគូស្នេហ៍មួយគូនេះក៏បានលេងទឹកជាមួយគ្នាយ៉ាងស្អិតរមួតអូយស្វីតយោស្វីតយោពីរអ្នកនេះបាទ គាត់ពួកម៉ាក់គ្នាទេអ្នកគ្នាអើយតែពួកនេះលេងយោលេងយោដោយសារខ្ញុំចុកពោះពេកអ្នកគ្នាទៅដល់កន្លែងលេងមានបានលេងណាចុកពោះមានន័យគូស្នេហ៍មួយគូនេះលេងយោលេងយោនេះ ទៅតិចស្រួលមែនតើឃើញក៏ចង់លេងដែរគ្នាតែដល់ពេលមានណាបានចុកពោះឃើញតងតនេខ្ញុំក៏បានចុះទៅលេងតងម្នាក់ឯងតិចចឹងណាដោយសារថាកុំឲ្យថាមកដល់កន្លែងលេងទឹកក៏បានលេងទឹកចឹងណាគ្នាចឹងបន្ទាប់ពីខ្ញុំជីតងជីអីហើយបាទបានលេងទឹកដែរគ្នាថាឈឺពោះពេកក៏ឡើងមកលើវិញណាគ្នាហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងឯងអ្នកគ្នាដែលមកភ្នំកលែនសប្បាយសប្បាយជាជាមែនប៉ុណ្្នឹងឯងអរគុណអ្នកគ្នាសម្រាប់ការទស្សនាជួបខ្ញុំតូឡានៅវីដេអូក្រោយទៀតបាយបាយអ្នកគ្នាជូនពរគ្នាសំណាងល្អចប់